ថ្នាក់ដឹកនាំទាំងអស់មានទស្សនៈបុគ្គលច្រើនពេកធ្វើឲ្យស្ថាប័នធំគឺថាធ្វើឲ្យប្រយោជន៍រួមនឹងបាត់បង់អញ្ចឹងយើងត្រូវតែចូលរួមហើយនឹងមានទស្សនៈសង្គមឲ្យបានច្រើនដើម្បីជាតិដើម្បីសាសនាដើម្បីព្រះមហាក្សត្ររបស់យើងខ្មែរចង់រំលឹកបន្តិចទាក់ទងនឹងពាក្យថាធនធានមនុស្សហើយនឹងមូលធនមនុស្សក្នុង អណត្តិ7នៃទីកាលទី7នៃរាជរដ្ឋាភិបាលអណត្តិថ្មីរបស់យើងក្រោមការដឹកនាំរបស់សម្ដេចបវរធិបតីគាត់ប្រើប្រាស់យុទ្ធសាស្ត្របញ្ចកោណហើយក្នុងនោះមានពាក្យថ្មីកន្លងមកយើងស្លាប់ឮថាធនធានមនុស្សធនធានមនុស្សឥឡូវហ្នឹងឮពាក្យមួយទៀតថាមូលធនមនុស្សឮហ្នឹងឮមិញហ្នឹងបើធនធានមនុស្សនិងមូលធនមនុស្ស ຈັ່ງລະວຽງປຽກປີນີ້ອາດກົ້ນກົ້ນຈະຫຼອມປຽກຖ້າທົນທຽນມະນຸດແລະພິສາງຄເລກະຫາຕາ human resource ໃຫ້ນັ້ນມູນທົນມະນຸດຄື human capital ມີໃນຖ້າລະວຽງປຽກປີນີ້ຄືອາດໂດຍຄືເດຈົ່ມພູທົນທຽນມະນຸດມີໃນຖ້າມະນຸດຫນຶ່ງກົມໄດ້ມີສັກດານຸພົນ មានតែមានចំណេះមានជំនាញអាចជួយដល់សហគមន៍ដូចនៅជាក់ស្ដែងនៅសាលាយើងនេះគឺថាពឹងលើអ្នកដែលមានធនធានធនធានទាំងនេះមិនមែនសំដៅចំពោះតែទ្រព្យសម្បត្តិទេគឺថាចំណេះជំនាញដូចគ្រូមានចំណេះមានជំនាញមានសក្តានុពលគឺអាចជួយ ដល់សហគមន៍ជួយដល់សាលាយើងបានហ្នឹងអាចអភិវឌ្ឍភូមិអភិវឌ្ឍឃុំអភិវឌ្ឍសាលារៀនអភិវឌ្ឍមន្ទីរពេទ្យអ្នកទាំងអស់គ្នានោះគេហៅថាធនធានមនុស្សឬក៏វត្តអារាមគេថាវត្តណាមួយដែលមានធនធានមនុស្សគឺកន្លែងហ្នឹងហើយជាកន្លែងដែលមានសក្តានុពលលោកហ្នឹងហើយដែលមានសក្តានុពលរីឯមូលធនមនុស្ស មូលធនមនុស្សនៅក្នុងនេតិកាលទី7នៃរាជរដ្ឋាភិបាលនឹងគឺប្រាប់ពាក្យថាមូលធនមនុស្សប្រកបដោយចំណេះដឹងនិងចំណេះធ្វើនិងប្រកបដោយគុណភាពសិលធម៌របស់សិស្សានុសិស្សពាក្យថាធនមូលធនមនុស្សនឹងសំដៅដល់ការចាប់ផ្ដើមការចាប់ផ្ដើមដោយកូនកូននឹង តាំងពីថ្នាក់មត្តេយ្យថ្នាក់បឋមថ្នាក់អនុវិទ្យាល័យថ្នាក់វិទ្យាល័យរហូតដល់ថ្នាក់ឧត្តមសិក្សាចូលមហាវិទ្យាល័យហ្នឹងគឺថាកំពុងតែកសាងនៅមូលធនមនុស្សដែលស្របនឹងរាជរដ្ឋាភិបាលកំពុងយកចិត្តទុកដាក់អាត្មាអាចធ្វើការប្រៀបធៀបថាធនធានមនុស្សប្រៀបបីដូចជាពេជ្រដែលបានឆ្នៃរួចហើយយល់ទេកូនៗយល់ទេពេជ្រដែលបានឆ្នៃរួចហើយគឺអាចយក គឺរបស់នឹងមានតម្លៃមានន័យថាគ្រូបានដោយគ្រូលោកគ្រូអ្នកគ្រូហើយនឹងថ្នាក់ដឹកនាំមានថ្នាក់ខែថ្នាក់ស្រុកថ្នាក់ប្រទេសថ្នាក់ឃុំថ្នាក់ភូមិហ្នឹងគឺថារបស់ដែលគេយកមកប្រើប្រាស់ហ្នឹងគឺថាបានឆ្នៃរួចហើយខ្លាយទៅជាមេភូមិខ្លាយទៅជាមេឃុំខ្លាយទៅជាមេស្រុកមេខេត្តឬថ្នាក់ដឹកនាំកំពូលនៃប្រទេស ឬក៏នយោសាលាហ្នឹងគឺថាគេហៅថាធនធានហើយធនធានមនុស្សហើយគឺមានន័យថាពេចដែលបានឆ្នៃរួចហើយរីឯមូលធនមនុស្សគឺរបស់ដែលមិនទាន់កែឆ្នៃរួចនៅឡើយទេយ៉ាងដូចកូនកូននេះគឺកំពុងតែចាប់ដើមកែឆ្នៃរៀនចាប់ដើមរៀនចាប់ដើមរៀនអក្សររៀនស្អីស្អីសពគ្រប់មុខជំនាញសពបែបយ៉ាងហ្នឹងគឺគេហៅថាមូលធនមនុស្សតើនេះនិយាយចឹងតើនេះបង នឹងហើយអញ្ចឹងធនធានមនុស្សវាខុសគ្នាពីមូលធនមនុស្សដោយបានរៀបរាប់មកខាងដើមនេះហើយមួយទៀតអ្វីដែលជាសារណែនាំនៅក្នុងថ្ងៃបើកបវេសនកាលនេះអាត្មាចាប់អារម្មណ៍គោលការណ៍ 4 មានគោលការណ៍ 3 ជាហូរហែបន្តបន្តប៉ុន្តែអាត្មាចាប់បានចំណុច 4 បាននៅអាត្មាយកតែ 3 មកនិយាយទេទី 1 អភិបាលកិច្ចល្អដើម្បីឲ្យ សាលារៀនសហគមន៍មិនតែសាលារៀននេះវត្តអារាមក៏ដោយសហគមន៍
ក៏ដោយសមាគមក៏ដោយជាពិសេសសាលារៀននឹងតែម្ដងគឺត្រូវតែមានអភិបាលកិច្ចល្អពាក្យថាបាលកិច្ចល្អគឺការដឹកនាំប្រកបដោយឆន្ទៈហើយនឹងវិន័យសីលធម៌ចឹងលោកគ្រូអ្នកគ្រូនាយកសាលាគឺត្រូវបង្ហាញភាពជាគំរូដល់កូនកូនហើយនឹងមានវិន័យផ្ទៃក្នុងរបស់សាលាឲ្យបានតឹងរឹងបំផុត ក៏ណែមានឆន្ទៈឆន្ទៈប្រែថាពេញចិត្តក្នុងការងារមិនមែនប្រែថាតេកឆាន់ទេឆន្ទៈកូនកូនឆន្ទៈប្រែថាម៉េចពេញចិត្តក្នុងការងារមិនមែនប្រែថាតេកឆាន់ទេឆន្ទៈមិនមែនប្រែថាតេកឆាន់ទេបើតេកឆាន់អត់បានអីមកវិញទេឆាន់អស់ហើយណែឆាន់អស់ហើយ វត្តក៏ដោយសាលាក៏ដោយមន្ទីរពេទ្យក៏ដោយស្ថាប័នរដ្ឋស្ថាប័នឯកជនគឺត្រូវតែមានឆន្ទៈពេញចិត្តតម្កល់ផលប្រយោជន៍រួមជាធំពីព្រោះទស្សនៈមាន 2 ទីមួយទស្សនៈបុគ្គលទី 2ទស្សនៈសង្គមបើថ្នាក់ដឹកនាំទាំងអស់មានទស្សនៈបុគ្គលច្រើនពេកធ្វើឲ្យស្ថាប័នធំគឺថាធ្វើឲ្យប្រយោជន៍រួមនឹងបាត់បង់អញ្ចឹងយើងត្រូវតែចូលរួម ហើយនឹងមានទស្សនៈសង្គមឲ្យបានច្រើនដើម្បីជាតិដើម្បីសាសនាដើម្បីព្រះមហាក្សត្ររបស់យើងអញ្ចឹងទី1គឺអភិបាលកិច្ចល្អទី2ការកំណែតម្រង់ស៊ីជម្រៅលើវិស័យអប់រំនឹងតែម្ដងហ្នឹងហើយមិញនេះស្ដាប់សារមិញលឺហើយបងហើយទី3ចំណុចទី3ដែលអាត្មាចង់និយាយគឺថាលើកកម្ពស់សុខភាពអនាម័យរបស់សិស្សានុសិស្ស ហើយពាក់ព័ន្ធនឹងអនាម័យបរិស្ថាននេះជារឿងចាំបាច់ដូចនៅក្នុងបរិវេណសាលាយើងធ្វើម៉េចបញ្ជាកុំឲ្យមានមូសហើយត្រូវមានការទុកដាក់សំរាមឲ្យបានត្រឹមត្រូវមានការវេចខ្ចប់សំរាមឲ្យបានត្រឹមត្រូវហើយមានការយកចិត្តទុកដាក់លើបន្ទប់ទឹកនិងកិច្ចការងារផ្សេងៗដែលយើងរៀបចំធ្វើម៉េចឲ្យសម្រស់សាលារៀនស្អាត អនាម័យហើយពេលដែលសាលារៀនស្អាតមានអនាម័យសិស្សសានុសិស្សលោកគ្រូអ្នកគ្រូរស់នៅមានសុខភាពល្អហើយតើការណាសុខភាពល្អធ្វើឲ្យសិស្សយើងរៀនពូកែហើយបើងាកចូលពេទ្យងាកចូលពេទ្យតាមអត់ទាន់មេរៀនការរៀនសូត្រត្រឹមត្រូវចុះអស់អារម្មណ៍នឹងការរៀនសូត្រឈានដល់ការបោះបង់ការសិក្សារៀនសូត្រនេះគឺជាចំណុចដែលផ្ដើមចេញពីកត្តាដែលសុខភាពមិនល្អអត់ទាន់ទេកូនៗអត់ទាន់ទេ នឹងអញ្ចឹងខ្ញុំកណ្ដាលអាត្មាភាពមានការចូលរួមជាខ្លឹមសារតេតតងទៅនឹងពាក្យថ្មីដែលយើងលើមិញមិញហើយនឹងលើកឡើងវិញតេតតងនឹងសារណែនាំពីរដ្ឋាភិបាលធ្វើម៉េចឲ្យមានអភិបាលកិច្ចល្អធ្វើម៉េចឲ្យមានការកំណែតម្រង់កិច្ចការអប់រំក្នុងថ្នាក់រៀន ហើយជាពិសេសគឺយកចិត្តទុកដាក់លើកត្តាសុខភាពរបស់កូនកូនដែលជាសិស្សានុសិស្សនៅក្នុងសាលារបស់យើងតាំងពីហូបស្អាតផឹកស្អាតរស់នៅស្អាតវាធ្វើឲ្យមានសុខភាពល្អហើយរៀនពូកែហើយក្លាយទៅជាធនធានមនុស្សនៅពេលអនាគតដែលនឹងក្លាយទៅជាគ្រាប់ពេជ្រគ្រប់គ្នាហើយនឹងចូលរួមកសាងអភិវឌ្ឍសង្គមជាតិរបស់យើងឲ្យកាន់តែរីកចម្រើនបន្តទៅទៀត